ស្មានបងចាក់រយអត់ទេបងនឹងរៀបមកក្រុមចាក់ក្រុមទៅហើយនឹងឥឡូវចាក់លើផ្សេងបាទហើយបាទហើយបានមកនេះទាំងវា20ប្រអប់បង3 200 120ហើយមានទីបានខាងឡាម៉ោងឡាម៉ោងបាទទៅពេលមកដង20នាទីយ៉ាងយូរតែមិនស្អិតបើមិន20នាទីពេលចាស់ក្នុងឡាម៉ោងកម្មយើងពេលទីមួយឡាម៉ោងនៅ3ទៅថាពេលយើងវាស្ទឹងដែរដែរបងយើងអំបានវាច្រើនស្ទឹងវាទៅពេលថ្មីដល់បាន20នាទីពេលយើងញ៉ាំអានយូរចឹងទៅវាកបផ្សាយដល់ចុងទីវាអាចអង្គឆ្អិនទេអូនំមកតន់ដល màu này xanh đấy mà ngay cái tiền khó mà anh họ mà con mà lúc tách họ mà anh bỏ mà lúc tách
ta chỗ nó kết bàn đi đây mà sai phèm lắm ta chỗ hai không ai mà